ียมจีบไปสายมันจะออบจูมันโลนបាទសួស្តីបងប្អូនអរគ្នាមិនដែរបានឃើញក្បាលវីដេអូមានអារម្មណ៍មិនដែរអូយរួមទៅគឺសុបាយខ្លាំងមែនតើហើយខ្ញុំអត់ដឹងថាបងប្អូនណាខ្លះដែលបានទៅទស្សនាផ្ទាល់ណាប៉ុន្តែបើសិនជាបងប្អូនអរគ្នាអត់បានទៅទស្សនាផ្ទាល់អាចមើលវីដេអូនេះបានពីព្រោះថាខ្ញុំព្យាយាមថតយរួមថតតាមដាប់ដោយតែម្ដងបងប្អូនអរគ្នាមើលហើយប្រកបជាមានអារម្មណ៍ថាខ្លួនឯងកំពុងទៅនៅខនសឺតនឹងអញ្ចឹងព្រោះខ្ញុំអត់កាត់វីដេអូកង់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 ឯងហើយអ្វីដែលសំខាន់ផុតគឺសុបាយចិត្តតែពេលដែលបានមកមើលខនសឺតជាមួយនឹងមនុស្សជាទីស្រឡាញ់និយាយរួមគឺមិនងាយទេណាបងប្អូនអរគ្នាសម្បិតគុំការប្រគំមន្ត្រីរបស់ជីលីវីតក៏អត់បានមកមើលដែរដោយសារតែខ្វៀងគ្នាអញ្ចឹងណានិយាយរួមគឺខ្ញុំតនេគាត់រវល់ខ្ញុំរវល់គាត់តនេអញ្ចឹងណាហើយលោកមុននោះគឺថាណាត់គ្នាហើយថាទៅមើលខនសឺតរបស់ជីលីវីតស្រាប់តែរវល់កាត់នំការមកភ្លាមភ្លាមអញ្ចឹងក៏ទៅកាត់នំការអញ្ចឹងទៅអូខេអញ្ចឹងបងប្អូនអរគ្នាមើលទស្សនភាពជារួមទៅអរគ្នាតោះថ្ងៃនេះសំខាន់ហ្នឹងឯងខ្ញុំមិនទាន់មកសង្ហាត្រូវសង្ហាជាអឿនទេណាគេមកខនសឺតភើមភើមគេដែរមកខនសឺតគេភើមភើមអូអត់ដែរមកអត់ដែរអត់ដែរមកមកខនសឺតសោះហ្មងអត់ដែរបានលើកទី2លើកទី2ភើមភើមអូខេពេលនេះមកមានអារម្មណ៍ចាំចាំចាំបោះហើយទៅមាននេះយើងផកសង្ហាងៀមបាទអត់ព្រៀមរៀលរន្ត្រាក៏ឡើងបាយយើងហ្នឹងឯងរលឹងឯងសង្ហាហ៎បាទគ្រប់ត្រួតអូស្រីទេបើព្រឹកខ្ញុំត្រូវតែស្រស់ស្អាតអើជាបាត់ទេព្រឹកមួយមែនគេក្បត់អូនเออไปหาหน้ามือบ้านแถบหมดบอดอ่ะสู้มวยมั้ยอารมณ์เมื่อคอนเสิร์ตได้สักขมั้ยไม่ได้ตอนจับดาวนี่แค่นี้สบายไปอย่างแน่
ខ្ញុំជិះបិសាចបាញ់ទឹកអប់ចូលមកលូនអើយអើយជាងអីយ៉ាខ្ញុំជិះបិសាចបាញ់ទឹកអប់ចូលមកលូនThank you.
mong vô cơn tới tèm mun tại tụi bây giờ nãy đó mình rõm thật sợ bài mình tên nó sụp bài khá lăng mình rõm như sợ bài khá lăng phát đi cái lại chút chút mà đi chút mà nhưng ui tại vì lẹ ra hà ấy mà tam tam mà bộ phúc chất nó lại đăng ha mình là nát đăng khảo phí sợ mấy luôn hay đăng viết đi tại mình tên tới cứ là chung mình luôn rồi mà ca xóm có admin cho mình đi màu xóm này ồ surprise nó cứ bật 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 kế vậy bà này cứ chỉ stick màu bị concert bà thế bà bật bà mình nè mùi good night fam good night con say good night mình bà bật good night mình bà bật yeah good night mình bà bật mình bà bật hơi hơi kế mình nhảy kế mình vi mình là ri ok ri trai su stay su stay kinh chẳng chẳng cho mơ chẳng cho mơ chẳng concert mình ngày lực khỏi nè con á mình chẳng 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 ta là kinh sân nợ nè good night fam good night.